បាទសួស្តីបងប្អូនទាំងអស់គ្នាស្វាគមន៍បងប្អូនទាំងអស់គ្នាមកសិក្សាពាក្យអឺនិងការសន្ទនាភាសាចិនជាមួយខ្ញុំបាទអញ្ចឹងចំពោះ YouTube របស់ខ្ញុំបាទនេះដែរគឺផ្ដោតទៅលើការចែករំលែកនៅចំណេះដឹងភាសាចិនហើយបងប្អូនដែលទើបតែចូលមកថ្មីថ្មីបងប្អូនអត់ទាន់ចុច Subscribe បងប្អូនអាចចុចជួយចុច Subscribe ម្នាក់មួយទៅរាល់ពេលដែលខ្ញុំបាទផុសនៅវីដេអូថ្មីថ្មីបងប្អូននឹងទទួលបានភ្លាមភ្លាមតោះអញ្ចឹងឲ្យអត់ចង់ឲ្យខាតពេលវេលារបស់បងប្អូនយូរយើងមកឲ្យសិក្សានៅវីដេអូទី2របស់យើងតោះអញ្ចឹងខ្ញុំអានបន្តិចសិនពីនេះអានថាចៃកងឆាងលីឆាងយ៉ងហួយហក់បានន័យថាសន្ទនាប្រើប្រាស់ក្នុងរោងចក្រអញ្ចឹងខ្ញុំឲ្យដើរតួ2ទី1គឺ A មួយទៀតគឺ B តោះអញ្ចឹងមុននឹងចូលទៅដល់ការសន្ទនារវាងគាត់ទាំងពីរយើងមកមើលតិចសិនហើយថាតើពួកគាត់និយាយគ្នាបែបម៉េចតោះអញ្ចឹង A គាត់ថា老板今天的订单已经完成一半了អញ្ចឹង B គាត់ថា好下午能全部完成吗អញ្ចឹង A គាត់ថា如果不出问题应该可以 B គាត់ថា注意质量客户很重视这一批អញ្ចឹង A គាត់ថា明白我会让组长多检查几次 B គាត់ថា辛苦了អានេះយើងអាចដាក់បានថា辛苦你了ក៏បានដែរ有问题及时告诉我ចឹង A គាត់ថា好的谢谢老板关心ហ្នឹងហើយតោះឥឡូវយើងមកមើលការសន្ទនាបកប្រែពាក្យនិងឃ្លានីមួយៗតោះអញ្ចឹង A គាត់ថា老板今天的订单已经完成一半了អញ្ចឹង老板老板យើងបកប្រែថាថៅកែថៅកែលោកតកែហ្នឹងតោះ今天今天យើងបកប្រែថាថ្ងៃនេះតតយើងបកប្រែបាន3របស់ដែរនៃទីងតានទីងតានទីងតានយើងបកប្រែថាបានកំងហ្នឹងហើយដែលមកចាក់ខ្លះគឺអាចគេនិយាយថាខេហ្នឹងហើយទីងតានបានកំងឬក៏ខេថាភ្ញៀវកំងហ្នឹងអ៊ីជីងអ៊ីជីងយើងបកប្រែថាបានឬក៏រួចហើយវ៉ាន់ឆើងវ៉ាន់ឆើងយើងបកប្រែថាសម្រេចរួចរាល់ឬក៏ធ្វើរួចយើងបកបានច្រើនបកបាន3 4ដែរវ៉ាន់ឆើងគឺយើងបកប្រែទី1បានថាសម្រេចឬក៏រួចរាល់ឬក៏ធ្វើរួចអ៊ីប៉ាន់អ៊ីប៉ាន់ហ្នឹងមានន័យថាកន្លះឬក៏ពាក់កណ្ដាលលយើងបកប្រែថាហើយអញ្ចឹងគាត់ថា老板今天的订单已经完成一半了អញ្ចឹងអីគាត់ថាថៅកែបានកំងថ្ងៃនេះបានធ្វើហើយពាក់កណ្ដាលហើយហ្នឹងហើយអញ្ចឹងបងប្អូនដែលអត់ទាន់ចេះពាក្យបងប្អូនកត់ពាក្យទៅហើយយកទៅរៀនបកបន្ថែមរបស់បងប្អូនបានកុំព្យាយាមមើលការបកប្រែខ្មែររបស់ខ្ញុំនេះគឺអាចនឹងនិយាយបានថាបងប្អូនព្យាយាមបកតាមខ្ញុំគឺអត់ងាយរីកចម្រើនទេបងប្អូនមានតែព្យាយាមបកខ្លួនឯងទើបធ្វើឲ្យភាសាចិនបងប្អូនហ្នឹងរីកចម្រើនបានលឿនហើយជាពិសេសហ្នឹងគឺបងប្អូនងាយនឹងចាំពាក្យថែមទៀតតោះឥឡូវយើងមកមើល B ថាតើគាត់និយាយពីអីទៀតអញ្ចឹង B គាត់ថា好下午តមកទៀតនឹង B ថា好下午前下午前能全部完成吗អញ្ចឹងហើយ B ថាហៅហៅនេះគឺយើងបកប្រែបានច្រើនដែរទី1យើងបកប្រែថាល្អមួយទៀតគឺយើងបកប្រែថាអឺយល់ព្រមឬក៏មួយទៀតយើងបកប្រែថាអូខេឬក៏បាទចាស់ហ្នឹងគឺវាបកប្រែទម្រង់ច្រើន下午前下午前បានន័យថាមុនពេលរសៀលហ្នឹងហើយ前យើងបកប្រែថាមុន下午បានន័យថាពេលរសៀលតបូកជួយគ្នាមក下午前បានន័យថាមុនពេលរសៀលនឹងនឹងយើងបកប្រែថាអាច全部全部យើងបកប្រែថាទាំងអស់完成完成សម្រេចរួចរាល់ឬក៏ធ្វើរួចម៉ាឬទេជាប្រយោគសំណួរអញ្ចឹងគេថា好下午前能全部完成吗អញ្ចឹងគេថាបាទតើអាចសម្រេចរួចរាល់ទាំងអស់មុនរសៀលដែរឬទេហ្នឹងហើយតោះឥឡូវចូលដល់ឃ្លាសន្ទនាបន្ទាប់ទៀតអញ្ចឹង A គាត់ថា如果不出问题应该可以如果不出问题应该可以អញ្ចឹងគាត់ថា如果如果យើងបកប្រែថាប្រសិនបើពុយើងបកប្រែថាមិនឈូឈូនោះមានន័យថាចេញឬក៏លេចចេញពុឈូនោះមានន័យថាអត់ប្រទះឬក៏អត់ជួបយើងបកប្រែកន្លែងនេះឯងនិយាយថាអត់ជួបឬក៏ហ្នឹងហើយបកប្រែថាអត់ជួបវិនធីវិនធីបានន័យថាបញ្ហាឬក៏សំណួរតពុឈូវិនធីបានន័យថាអត់ជួបនៅបញ្ហាឬក៏ពុឈូវិនធីបើសិនបើអត់ជួបបញ្ហាអ៊ីងកាយអ៊ីងកាយយើងបកប្រែថាគួរតែឬក៏ប្រហែលមួយទៀតអានេះបងពីរដែរអ៊ីងកាយយើងបកប្រែថាគួរតែឬក៏ប្រហែលខអ៊ីខអ៊ីអាចឬក៏បានឬក៏មួយទៀតយើងអាចនិយាយថាទៅរួចអញ្ចឹងហើយសូមបញ្ជាក់បន្តិចចំពោះពាក្យបកនៅក្នុងពាក្យបច្ចេកទេសជាមួយនឹងបងប្អូនសិក្សានៅខាងក្រៅគឺវាមានភាពខុសគ្នាតិចតួចបើនិយាយវែកញែកទៅគឺវាអាចនិយាយថាខុសគ្នាតិចតួចហ្នឹងហើយអញ្ចឹងបងប្អូននឹងសង្ឃឹមថាបងប្អូននឹងព្យាយាមកាត់ន័យតិចតិចខ្លួនឯងហ្នឹងណាតោះអញ្ចឹងកន្លែងនេះអ៊ីងកាយក្រអ៊ីបានន័យថាអ៊ីងកាយយើងដឹងថាប្រហែលហ្នឹងហើយឬក៏គួរតែប្រហែលជាក្រអ៊ីអាចឬក៏បានតោះអញ្ចឹងគេថា如果不出问题应该可以អញ្ចឹងគេថាប្រសិនបើធ្វើទៅអត់មានបញ្ហាប្រហែលជាអាចហ្នឹងហើយប្រហែលជាអាចបានន័យថាប្រហែលជាធ្វើបើសិនអត់ជួបបញ្ហាគាត់នឹងធ្វើអូខេឲ្យអញ្ចឹងន័យវាគឺបែបហ្នឹងតោះខ្ញុំសូមអានភាសាទៀត如果不出问题应该可以ហ្នឹងហើយអញ្ចឹងថាប្រសិនបើធ្វើទៅអត់មានបញ្ហាប្រហែលជាអាចអញ្ចឹង B គាត់ថាវិញថា注意质量客户很重视这一批អញ្ចឹងគេថា注意质量ហ្នឹងហើយ注意យើងបកប្រែថាប្រយ័ត្នប្រយែងឬក៏យកចិត្តទុកដាក់ហ្នឹងហើយ注意យើងបកប្រែថាប្រយ័ត្នប្រយែងឬក៏យកចិត្តទុកដាក់质量质量យើងបកប្រែថាគុណភាពហ្នឹងហើយ质量យើងបកប្រែថាគុណភាពតពាក្យបូកចូលគ្នាមក注意质量មានន័យថាយកចិត្តទុកដាក់លើគុណភាព客户客户យើងបកប្រែថាភ្ញៀវ很很យើងបកប្រែថាណា重视重视យើងបកប្រែថាផ្ដោតទៅលើឬក៏យកចិត្តទុកដាក់ហ្នឹងហើយ重视យើងបកប្រែផ្ដោតទៅលើ这一批这一批បានន័យថាទាំងនេះអញ្ចឹងគឺសំដៅទៅលើបានកំងហើយអញ្ចឹង这一批ហ្នឹងមានន័យថាអីវ៉ាន់ថាភ្ញៀវកំងគឺសំដៅទៅលើបានកំងអញ្ចឹងហើយគឺបងប្អូនយល់这批订单បងប្អូនដែរលើ这批订单ហ្នឹងបានន័យថាបានកំងទាំងនេះអញ្ចឹង这一批ហ្នឹងខ្ញុំបកប្រែថាទាំងនេះអញ្ចឹងហើយយើងអានភាសាទេមក注意质量客户很重视这一批បានន័យថាត្រូវប្រយ័ត្នប្រយែងចំពោះគុណភាពភ្ញៀវផ្ដោតសំខាន់ទៅលើបានកំងទាំងនេះហ្នឹងហើយអញ្ចឹងហើយចំពោះបងប្អូនដែលគិតថាខ្ញុំបាទបរៀនរឿងលឿនបងប្អូនឲ្យជួយ comment នៅខាងក្រោមមកខ្ញុំបាទនឹងព្យាយាមកែប្រែតម្រូវនៅវីដេអូក្រោយៗតោះអញ្ចឹងខ្ញុំសូមអានភាសាទៀត注意质量客户很重视这一批បានន័យថាត្រូវប្រយ័ត្នប្រយែងចំពោះគុណភាពភ្ញៀវផ្ដោតសំខាន់ទៅលើបានកំងទាំងនេះតោះអញ្ចឹង A ក៏ថា明白我会让组长多检查几次អញ្ចឹងគាត់ថា明白明白យើងដឹងហើយយើងបកប្រែថាយល់ហ្នឹងហើយឬក៏យល់ហើយ我我យើងបកប្រែថាខ្ញុំហ៊ុយហ៊ុយចេះអាចនឹងខ្ញុំបាន3ដែរចេះអាចនឹងអញ្ចឹងឡើយយើងបកប្រែថានឹងរាំងរាំងយើងបកប្រែថាឲ្យជូចាងជូចាងយើងបកប្រែថាប្រធានតតយើងបកប្រែថាច្រើនឬក៏លើសហ្នឹងហើយឬក៏ជាងយើងបកប្រែបានច្រើនដែរជានឆាជានឆាយើងបកប្រែថាពិនិត្យជីឈឺជីឈឺយើងបកប្រែថាប៉ុន្មានលើកឬក៏ប៉ុន្មានដងឬយើងបកឲ្យស្រួលស្ដាប់ទៅគឺ2 3ដង2 3ដងហ្នឹងហើយជីយើងអាចនិយាយថា2 3តឈឺហ្នឹងលើកឬក៏ដងហ្នឹងហើយតោះអញ្ចឹងយើងអានត្រប់ចូលគ្នាមក明白我会让组长多检查几次អញ្ចឹងគាត់ថាយល់ហើយខ្ញុំនឹងឲ្យប្រធានពិនិត្យមើល2 3ដងទៀតហ្នឹងហើយអញ្ចឹងយើងចូលទៅដល់ឃ្លាសន្ទនាបន្ទាប់ទៀតអញ្ចឹង B គាត់ថា辛苦你了辛苦你了បានន័យថា辛苦បានន័យថាលំបាកហ្នឹងហើយ នីអ្នកលហើយតបូកយកគ្នាមក辛苦你了បានន័យថាលំបាកដល់អ្នកហើយ有问题及时告诉我有问题及时告诉我ចាំបានន័យថា有问题បានន័យថាមានបញ្ហាអី及时及时បានន័យថាប្រញាប់ឬក៏ជាបន្ទាន់ឬក៏ទៀងពេល及时នឹង告诉告诉យើងបកប្រែថាប្រាប់我ខ្ញុំអញ្ចឹងតើយើងបកចូលគ្នាមក辛苦你了有问题及时告诉我អញ្ចឹងតបកចូលគ្នាមកថាលំបាកអ្នកហើយមានបញ្ហាបញ្ញាប្រាប់ខ្ញុំបានន័យថាប្រាប់ខ្ញុំភ្លាមភ្លាមគឺអត់ទុកអីរាល់ពេលដែលមានបញ្ហាគឺបញ្ញាប្រាប់គាត់ឲ្យភ្លាមភ្លាមខ្លាចវាមានបញ្ហាដោះស្រាយអត់ចេញតោះអញ្ចឹងអេក៏ថា好的谢谢老板关心好的谢谢老板关心អញ្ចឹងពាក្យ好的好的យើងបកប្រែថាបាទចាស់ឬក៏អូខេយើងបកប្រែបានច្រើនដែរហ្នឹងហើយបន3បាទចាស់អូខេអឺសៀសៀយើងបកប្រែថាអរគុណ老板老板យើងបកប្រែថាថកែគួនស៊ីនគួនស៊ីនយើងបកប្រែថាបារម្ភឬក៏យកចិត្តទុកដាក់ហ្នឹងហើយអញ្ចឹងយើងបកចូលគ្នាមក好的谢谢老板关心អញ្ចឹងគាត់ថាបាទអរគុណថកែដែលបានយកចិត្តទុកដាក់នឹងខ្ញុំអញ្ចឹងសម្រាប់វីដេអូនេះដែរខ្ញុំបាទសូមបញ្ចប់ត្រឹមហ្នឹងហើយបងប្អូនដែលអត់ទាន់អីបងប្អូនអាច comment នៅខាងក្រោមទៅគឺខ្ញុំបាទនឹងព្យាយាមបកស្រាយរាល់សំណួរដែលបងប្អូនមាននៅចម្ងល់ខាងក្រោមហ្នឹងអញ្ចឹងអរគុណបងប្អូនទាំងគ្នាសូមបញ្ចប់ត្រឹមហ្នឹង។